You will learn to listen to a short paragraph by using prepositions of time. No, to mean at, in, on, in Khmer. Let's get started. ជារៀងរាល់ថ្ងៃខ្ញុំក្រោកពីគេងនៅម៉ោង6ខ្ញុំញ៉ាំអាហារពេលព្រឹកនៅម៉ោង8បន្ទាប់មកខ្ញុំមើលមេរៀនភាសាខ្មែរនៅម៉ោង9ហើយរៀបចំថតវីដេអូនៅម៉ោង10នៅថ្ងៃច័ន្ទខ្ញុំជូនកូនស្រីរបស់ខ្ញុំទៅសាលារៀនគាត់ចូលរៀននៅម៉ោង8ហើយចេញពីសាលារៀនវិញនៅម៉ោង11នៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យជាថ្ងៃឈប់សម្រាកគាត់មិនទៅសាលារៀនទេដូច្នេះខ្ញុំជូនគាត់ដើរលេងនៅវត្តភ្នំនៅពេលព្រឹកហើយនៅពេលថ្ងៃត្រង់ពួកយើងត្រឡប់មកផ្ទះវិញដើម្បីញ៉ាំអាហារថ្ងៃត្រង់ជុំគ្នានៅថ្ងៃទី11ខែតុលាជាថ្ងៃខួបកំណើតរបស់កូនស្រីខ្ញុំគាត់ចង់បាននំខេកធំនិងមានរូបតុក្កតា Do you think I speak it fast? Okay, this time I will speak it slowly. Please listen to it again. ជារៀងរាល់ថ្ងៃខ្ញុំក្រោកពីគេងនៅម៉ោង6ខ្ញុំញ៉ាំអាហារពេលព្រឹកនៅម៉ោង8បន្ទាប់មកខ្ញុំមើលមេរៀនភាសាខ្មែរនៅម៉ោង9ហើយរៀបចំថតវីដេអូនៅម៉ោង10នៅថ្ងៃច័ន្ទខ្ញុំជូនកូនស្រីរបស់ខ្ញុំទៅសាលារៀនគាត់ចូលរៀននៅម៉ោង8ហើយចេញពីសាលារៀនវិញនៅម៉ោង
11. នៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យជាថ្ងៃឈប់សម្រាកគាត់មិនទៅសាលារៀនទេដូច្នេះខ្ញុំជូនគាត់ដើរលេងនៅវត្តភ្នំនៅពេលព្រឹកហើយនៅពេលថ្ងៃត្រង់ពួកយើងត្រឡប់មកផ្ទះវិញដើម្បីញ៉ាំអាហារថ្ងៃត្រង់ជុំគ្នាន ៅថ្ងៃទី11ខែតុលាជាថ្ងៃខួបកំណើតរបស់កូនស្រីខ្ញុំគាត់ចង់បាននំខេកធំនិងមានរូបតុក្កតា